សូមគោរពនឹងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានព័ត៌មានមួយចង់ចែករំលែកជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងចា៎គឺមានចំណងជើងថាឃើញហើយព្រឺសម្បល់យល់សប្តិថាមិត្តហៅឲ្យទៅជួយនៅក្នុងអណ្ដូងព្រឹកឡើងទៅមើលស្រាប់តែជួបរឿងដ៏រន្ធត់មួយចា៎ចាំចង្កឹមឲ្យខាត់ពេលវេលាយូរចង់ដឹងសាច់រឿងឲ្យកាន់តែច្បាស់យ៉ាងណានោះសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាប្រទេសថៃបុរសម្នាក់បាត់ខ្លួន20ថ្ងៃក្រោយពីតាមរកឃើញសពនៅក្នុងអណ្ដូងនិងមានកង្កែបច្រើននៅក្នុងនោះអ្នកស្លាប់ត្រូវបានគេស្គាល់ឈ្មោះថាសុផិនខុនយ៉ៃអាយុ45ឆ្នាំរស់នៅក្នុងខេត្តកំផែងភេតសពហើមរលួយចាទៅហើយសន្និដ្ឋានថាស្លាប់មិនទៀបជាង20ថ្ងៃអណ្ដូងនោះមានជម្រៅដល់ទៅ8ម៉ែត្រក្រោយពេលយកសពឡើងមកចាឡើងមកហើយប៉ូលីសបានយកសពនោះទៅពិនិត្យបន្ថែមនៅមន្ទីរពេទ្យចាតាមការសាកសួរទៅភរិយារបស់អ្នកស្លាប់ឈ្មោះអន្តជាចាចន្ទកុលចាអាយុ48ឆ្នាំបានប្រាប់ឲ្យដឹងថាប្តីរបស់គាត់បានបដូរមកនៅទីនេះ3ឆ្នាំមកហើយប្តីរបស់គាត់បានបាត់ខ្លួនចិត្ត20ថ្ងៃទៅហើយមុនពេលបាត់ខ្លួននេះមានភ្លៀងធ្លាក់ខ្លាំងលុះពេលប្រឡប់ប្រឡប់ប្តីបានប្រាប់ថានឹងចេញទៅរកត្រីនៅវាលស្រែចារួចបាត់ខ្លួនរហូតក្រោយពីបាត់ខ្លួនគាត់ក៏ខំរកនឹងបានរាយចាទៅរាយការណ៍ប្រាប់ប៉ូលីសពីការបាត់ខ្លួនរបស់ប្តីចាប្រហែលជាគាត់ដើរទៅចូលហ្មងនេះពូនដងហ្នឹងវារៀបស្មើជាមួយដីហ្មងបងប្អូនចា៎គេងឹតងឹតណាចា៎ចំណែកមិត្តភ័ក្ដិរបស់អ្នកស្លាប់ម្នាក់ដែលតែងតែទៅណាមកណាជាមួយគ្នាបានរៀបរាប់ថាបើយប់មុនពេលរកឃើញចា៎ពេលរកសពឃើញគាត់ខ្លួនគាត់បានយកសពឃើញមិត្តសម្លាញ់មកយល់សពហើយនិយាយថាជួយអញផងអញនៅក្នុងអណ្ដូងអាយសពនោះដូចជាការពិតណាស់ដោយផ្លាច់ក្នុងចិត្តទើបឃើញតាមរកនៅចានៅតាមអណ្ដូងតែមិនឃើញរហូតនៅឃើញអណ្ដូងមួយនៅវាស្រែពេលនោះចាពេលទៅដល់ឃើញអណ្ដូងនោះត្រូវស្មោតដោះចិត្តស្ទើរមិនឃើញចាស្ទើរមើលមិនឃើញតែពេលអត់មើលនៅក្នុងនោះស្រាប់តែឃើញសពអ្នកស្លាប់ចាចំពោះការស្លាប់នេះមានការសន្និដ្ឋានថាអ្នកស្លាប់អាចដើររកត្រីកង្កែបតែមិនបានចាមិនបានឃើញអណ្ដូងព្រោះតែយប់ងងឹតទើបធ្លាក់ចូលក្នុងអណ្ដូងស្លាប់ព្រោះតែយ៉ាងណាប៉ូលីសបានចាប៉ូលីសបានយកសពទៅពិនិត្យម្ដងទៀតពីមូលហេតុនៃការស្លាប់លើកនេះចាពិតជាគួរឲ្យអាណិតគាត់មែនតើចា៎អញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎សូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចា៎ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចា៎សូមអរគុណ